ដែលខ្ញុំសង្កេតឃើញខ្លួនឯងអភិវឌ្ឍពីមួយពេលទៅមួយពេលជាពិសេសគឺពេលប្រឡងនឹងតែម្ដងគឺខ្ញុំសង្កេតឃើញថាខ្ញុំអភិវឌ្ឍខ្លួនឯងទៅលើផ្នែកចំណេះនិងជំនាញច្រើនដោយខ្ញុំមានភាពក្លាហានជាងមុននៅក្នុងការចូលរួមនៅក្នុងការប្រកួតកម្មវិធីផ្សេងៗមិនថាថ្នាក់ជាតិឬអន្តរជាតិហើយខ្ញុំក៏ទទួលបាននូវបទពិសោធន៍ថ្មីៗក្នុងនាមជាសិស្សានុសិស្សម្នាក់ដើម្បីអភិវឌ្ឍខ្លួនខ្លះទៅជាបុគ្គលមួយនិងធនធានមួយនៅក្នុងសង្គមផងដែរបងក្រោយពីខ្ញុំបានដឹងថាខ្ញុំបានជាប់ជាសិស្សបកែទូទាំងប្រទេសហ្នឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនតើព្រោះអីសម្រាប់ឱកាសមួយហ្នឹងមិនមែនគ្រប់គ្នាសុទ្ធតែមានឱកាសអាចធ្វើបានទាំងអស់គ្នាទេអញ្ចឹងទៅអាហ្នឹងក៏ជាឱកាសពិសេសមួយសម្រាប់ខ្ញុំដែរហើយពេលខ្ញុំបានដឹកឃើញទៅដល់លោកគ្រូអ្នកគ្រូដែលថាបង្ហាត់បង្រៀនជាមួយនឹងអាណាព្យាបាលរបស់ខ្ញុំនៅលើជាជាសិស្សថ្នាក់ទី12នៃសាលារៀនសុវណ្ណភូមិទីតាំងដូនពេញហើយខ្ញុំក៏ជាសិស្សពូកែរូបវិទ្យាថ្នាក់រដ្ឋនីប្រចាំឆ្នាំ2024នឹងផងដែរចំពោះបទពិសោធន៍របស់ខ្ញុំនៅក្នុងការប្រឡងសម្រាប់សិស្សពូកែថ្នាក់រដ្ឋនីនឹងវិញតាមពិតទៅការពីដើមឡើយខ្ញុំធ្លាប់ប្រឡងនៅសិស្សពូកែខ្មែរនៅថ្នាក់ទី9ប៉ុន្តែចាប់តាំងពីថ្នាក់ទី10មកខ្ញុំក៏បានកែប្រែនៅចំណូលចិត្តរបស់ខ្ញុំដោយសារតែខ្ញុំចូលចិត្តទៅលើមុខវិជ្ជារូបវិទ្យាជាងដោយសារពេលដែលខ្ញុំស្វែងយល់ទៅលើមុខវិជ្ជារូបវិទ្យាកាន់តែច្រើនខ្ញុំកាន់តែយល់អំពីផ្នែកវិទ្យាសាស្ត្រក៏ដូចជានវានុវត្តថ្មីថ្មីដែលធ្វើឲ្យខ្ញុំកាន់តែយល់ដឹងពីផ្នែកវិទ្យាសាស្ត្រនឹងថែមទៀតអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមដាក់គោលដៅរបស់ខ្ញុំនិងផែនការរបស់ខ្ញុំទៅលើមុខវិជ្ជារូបវិទ្យានឹងខ្ញុំចាប់ផ្ដើមស្វែងយល់ពីមួយមេរៀនទៅមួយមេរៀនតាំងពីថ្នាក់ទី11ទី10ទី12មកខ្ញុំស្វែងមើលរូបមន្តក៏ដូចជាបាតុភូតនៅក្នុងលំហាត់ផ្សេងផ្សេងហើយព្យាយាមអនុវត្តពីមួយពេលទៅមួយពេលរហូតដល់ពេលថ្ងៃប្រឡងគឺខ្ញុំបានថាខ្ញុំត្រៀមខ្លួនពី70ទៅ80%សម្រាប់ការប្រឡងនឹងអញ្ចឹងខ្ញុំថែមតែជំនឿចិត្តតិចទៀតទៅលើការប្រឡងនឹងទៅធ្វើឲ្យខ្ញុំទទួលបាននៅជ័យលាភីនឹងចា៎សម្រាប់ខ្ញុំដោយសារតែយើងរៀននៅសាលាផងជាមួយនឹងយើងរៀនត្រៀមសិប្បកាយផងគឺយើងពិបាកបែងចែកពេលវេលាតែសម្រាប់ខ្ញុំគឺព្យាយាមបែងចែកទៅតាមខ្ញុំធ្វើតារាងពេលវេលាមួយហើយបែងចែកថាម៉ោងណាត្រូវរៀនអីម៉ោងណាត្រូវរៀនអីហើយខ្ញុំត្រូវតែធ្វើតាមតារាងនឹងក្រោយពីខ្ញុំបានដឹងថាខ្ញុំបានជាប់ជាសិប្បកាយទូទាំងប្រទេសហ្នឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនតើព្រោះអីសម្រាប់ឱកាសមួយហ្នឹងមិនមែនគ្រប់គ្នាសុទ្ធតែមានឱកាសអាចធ្វើបានទាំងអស់គ្នាទេអញ្ចឹងទៅអាហ្នឹងក៏ជាឱកាសពិសេសមួយសម្រាប់ខ្ញុំដែរហើយពេលខ្ញុំខ្ញុំបានដឹកឃើញទៅដល់លោកគ្រូអ្នកគ្រូដែលថាបង្ហាត់បង្រៀនជាមួយនឹងអាណាព្យាបាលរបស់ខ្ញុំដែលលើកចិត្តដើម្បីខ្លាចជាសិស្សបកាយយើងអត់អាចបើយើងរៀនទី12យើងអត់អាចយើងຕ້ອງទៅរៀនទី12ឯងគឺយើងត្រូវការការត្រៀមខ្លួនមុនយ៉ាងតិចក៏មួយឆ្នាំទៅ2ឆ្នាំដែរដូចខ្ញុំអញ្ចឹងខ្ញុំចាប់ដើមរៀនត្រៀមសិស្សបកាយតាំងពីពាក់កណ្ដាលឆ្នាំថ្នាក់ទី10ហើយពេលរៀនហ្នឹងគឺមានជំនួយច្រើនពីលោកគ្រូអ្នកគ្រូមិនថាផ្នែកវប្បធម៌ទូទៅឬក៏គណិតវិទ្យាដែរហើយមួយទៀតតតុងមួយកត្តាខ្លួនឯងក្នុងនាមជាសិស្សបកាយម្នាក់គឺយើងត្រូវការការចេះស្រាវជ្រាវខ្លួនឯងយល់យោឯកសារពីប្រទេសផ្សេងផ្សេងដែលសារទៅគណិតវិទ្យាគឺជាមុខវិជ្ជាមួយដែលទូលំទូលាយខ្លាំងវាមានលំហាត់ច្រើនប្រភេទហើយមានរូបមន្តផ្សេងផ្សេងគ្នាអញ្ចឹងត្រូវការទីមទីឲ្យយើងធ្វើការស្វែងសិក្សាឲ្យបានច្រើនដែលសារយើងរៀនអត់ចេះចប់ទេអញ្ចឹងយើងត្រូវយល់ពីកត្តាលំហាត់សិក្សាលំហាត់ឲ្យបានច្រើនបើយើងអាចធ្វើលំហាត់ពេលប្រឡងបានច្រើនមូលហេតុសំខាន់ហ្មងដែលខ្ញុំជឿយកមុខវិជ្ជារូបវិជ្ជាមកធ្វើជានេះហ្មងមកធ្វើជាមុខវិជ្ជាដែលខ្ញុំបានប្រឡងពីព្រោះទី1វាជាមុខវិជ្ជាមួយដែលអាចឲ្យខ្ញុំគឺបានយកដឹងច្បាស់ពីពិភពលោកយើងហើយដូចជាយកច្បាស់នៅតាមមូលហេតុអ្វីកើតឡើងនៅមុននឹងអ្វីដែលកើតឡើងបាតុភូតធម្មជាតិអីចឹងអញ្ចឹងតាមមូលហេតុអ្វីដែលអាចឲ្យវាកើតឡើងដូច្នោះបាទខ្ញុំចង់ចម្រាញ់ទៅថាឲ្យឆលើស្មារតីជាយាមវិញពីព្រោះថាទោះបីជាអ្នកឯងមាននៅកិត្តិយសខ្ពស់យ៉ាងណាក៏ដោយតើអ្នកឯងអត់មានអាសេចក្តីព្យាយាមហ្នឹងគឺតើវាទៅជាយ៉ាងណាទៅចំណែកថាសេចក្តីព្យាយាមគឺវាតែនាំមកជ័យជំនះហើយបាទ
ផ្ដាំទៅសោះប្អូនកុំភ័យខ្លាចធ្លាក់មុននឹងចាយជោគជ័យថ្ងៃហ្នឹងក៏ចាយធ្លាក់ច្រើនដែរចាយធ្លាប់ធ្លាក់សពកែទី9ចាយធ្លាក់សពកែទី11ក៏ប៉ុន្តែចាយដែរទៅក្នុងការបោះបង់វាចោលអញ្ចឹងខំប្រឹងទៅយើងបើយើងខំប្រឹងហើយយើងគង់តែជោគជ័យឲ្យកុំភ័យកុំភ័យឲ្យសោះអត់មានពីណាគេកើតមកភ្លាមជោគជ័យឯងយើងរបៀបអ្នកទាំងអស់គ្នាត្រូវតែឆ្លងកាត់ការធ្លាក់នឹងឯងអញ្ចឹងបើយើងខ្លាចធ្លាក់មានន័យថាអ្នកទាំងអស់គ្នាធ្លាក់តាំងពីអត់ទាន់ចាប់ផ្ដើមបើយើងបានខំប្រឹងមិនថាទោះបីយើងធ្លាក់ឬជាប់យើងបានធ្វើវាយ៉ាងហោចណាស់យើងបានធ្វើវាអស់ពីសមត្ថភាពឯងអញ្ចឹងទៅទៅកុំភ័យកុំខ្លាចក៏សូមអរគុណទៅដល់ថ្នាក់ដឹកនាំសាលាលោកគ្រូអ្នកគ្រូនិងប៉ាម៉ាក់របស់ខ្ញុំផ្ទាល់ដែលគាត់បានផ្ដល់នូវការទំនុកបំរុងក៏ដូចជាផ្ដល់នូវការលើកទឹកចិត្តនិងកម្លាំងចិត្តផ្សេងៗសម្រាប់ខ្ញុំរហូតដល់ខ្ញុំទទួលបាននូវជ័យលាភីក៏ដូចជាជោគជ័យនាថ្ងៃនេះផងដែរបង